ម្ហូបដ៏លឿនហើយងាយស្រួលហើយជាម្ហូបដែលកំពូលខ្ជិលជាងគេសម្រាប់ខ្ញុំនៅពេលព្រឹកគឺត្រីអាំងនិងជ្រក់ស្ពៃគ្រាន់តែលាងត្រីហើយបោះចូលម៉ាស៊ីន air fry ផ្លឹបចុចទីតហើយហាន់ជ្រក់យើងហាន់ជ្រក់រៀបចំគ្រឿងហើយស្រេចធ្វើជ្រក់ឡើងហើយអស់ល្មមមកត្រីយើងឆ្អិនយើងមានម៉ាស៊ីន air fryer នឹងមួយមកស្រួលគ្រាន់តែបោះត្រីចូលផ្លុកចុចកំណត់នាទីកំណត់កម្ដៅហើយហើយយើងមកលាយជ្រក់ធ្វើជ្រក់បានយ៉ាងស្រួលជ្រក់ដាក់តែប៊ីចេងហើយនឹងស្ករបន្តិចមកច្របល់ច្របល់ដាក់ខ្ទឹមសខ្ទឹមក្រហមស្លឹកខ្ទឹមហើយបើសាបដាក់ថែមរទេឬទឹកត្រីបន្តិចទៅតែខ្ញុំអត់ទេខ្ញុំដាក់តែស្ករហើយនឹងប៊ីចេងនឹងពងហាន់ខ្ទឹមដាក់ប៊ីផ្លេចដាក់ខ្ទឹមទៀតមិញហាន់ឲ្យអស់ហើយប៊ីផ្លេចដាក់ខ្ទឹមអើយកូនបើភ្លេចមុខភ្លេចក្រោយសាហាវហើយហើយកូនបើគ្រាន់តែលាយជ្រក់ស្ពៃក៏បានមកវីដេអូដែរកុំឲ្យខាតយើងចូលទៀតនេះហើយជ្រក់ស្ពៃក៏យើងថតលាយជ្រក់ហើយត្រីឆ្អិនល្មមឥឡូវឆ្ងល់មិនជ្រក់មាន2ចានមួយដាក់ម្ទេសមួយអត់ម្ទេសព្រោះប្តីអត់ចេះម្ទេសទេលេខចេញពីគ្នា។